ក្រសួងមហាផ្ទៃព្រមមានចាប់ខ្លួនកូនស្រីលោកកឹមសុខានិងតំណាងរាស្ត្រប្រឆាំងផ្សេងទៀតដែលកំពុងធ្វើសកម្មភាពនយោបាយនៅក្រៅប្រទេសនិងព្រមានបិទអង្គការណាដែលធ្វើយុទ្ធនាការថ្ងៃអាទិត្យពណ៌សទាមទារដោះលែងអ្នកទោសមនសិការអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានថ្លែងប្រាប់កាសែតភ្នំពេញប៉ុស្តិ៍ថាអាជ្ញាធរកម្ពុជានឹងរងចាំចាប់ខ្លួនកញ្ញាកឹមមនោវិជ្ជាកូនស្រីលោកកឹមសុខានិងមន្ត្រីគណៈបកសង្គ្រោះជាតិផ្សេងៗទៀតដែលកំពុងធ្វើនយោបាយនៅក្រៅប្រទេសប្រសិនបើពួកគាត់ហ៊ានជិះយន្តហោះត្រឡប់មកជន់ទឹកដីកម្ពុជាវិញនៅពេលណាមួយការព្រមានចាប់ខ្លួននេះគឺក្រោយកញ្ញាកឹមមនោវិជ្ជានិងតំណាងរាស្ត្របកប្រឆាំងមួយចំនួនកាលពីចុងឆ្នាំ2017ធ្វើយុទ្ធនាការអំពាវនាវដល់អង្គការសហប្រជាជាតិឲ្យពិនិត្យមើលឡើងវិញអំពីសមាជិកភាពរបស់កម្ពុជាដោយភ្ជាប់អាសនៈនិងស្នើឲ្យសហគមន៍អន្តរជាតិពិចារណាដាក់ទណ្ឌកម្មមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែនចំពោះការធ្វើទុកបុកម្នេញលើគណៈបកប្រឆាំងអង្គការសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយឯករាជ្យលោកខៀវសុភ័ក្រឲ្យដឹងដែរថាចំពោះបុគ្គលចំនួន118នៃគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការកំពូលសម្រេចមិនឲ្យធ្វើនយោបាយ5ឆ្នាំនោះក្រសួងមហាផ្ទៃនឹងស្នើទៅតុលាការកំពូលម្ដងទៀតដើម្បីហាមឃាត់ធ្វើនយោបាយរយៈពេល5ឆ្នាំបន្ថែមទៀតដែលមន្ត្រីអ្នកនាំពាក្យក្រសួងមហាផ្ទៃរូបនេះអះអាងថាជាសកម្មភាពរឹងទៅទឹងនិងខុសច្បាប់កម្ពុជាអ្នកវិភាគនយោបាយឯករាជ្យលោកបណ្ឌិតឡាវម៉ុងហៃមានប្រសាសន៍ថាប្រតិកម្មរបស់មន្ត្រីរដ្ឋាភិបាលនេះវាផ្ទុយពីច្បាប់និងបង្ហាញពីភាពផ្ដាច់ការឲ្យកាន់តែឃើញច្បាស់ក្រៅពីព្រមានលើអ្នកនយោបាយបកប្រឆាំងនោះអ្នកនាំពាក្យក្រសួងមហាផ្ទៃក៏ព្រមាននឹងបិទអង្គការណាដែលធ្វើសកម្មភាពផ្ទុយនឹងលក្ខន្តិកៈដែលបានតម្កល់នៅក្រសួងមហាផ្ទៃស្របពេលដែលថ្មីៗនេះមានក្រុមសង្គមស៊ីវិលខ្លះបាននាំគ្នាធ្វើយុទ្ធនាការថ្មីទៀតដែលគេហៅថាថ្ងៃអាទិត្យពណ៌សអ្នកនាំពាក្យសមាគមអាត6លោកសឹងសែនករណាយល់ថាយុទ្ធនាការថ្ងៃអាទិត្យពណ៌សគឺមិនផ្ទុយនឹងច្បាប់នោះឡើយលោកបន្ថែមថាបច្ចុប្បន្ននេះគេមិនបានយកចិត្តទុកដាក់មើលអំពីបំណងរបស់អ្នកទៀមទាឡើយក៏ប៉ុន្តែគេតែងតែបដោតថាការទៀមទាទាំងឡាយរបស់ប្រជាពលរដ្ឋនិងសង្គមស៊ីវិលជាចលនានាំឲ្យមានបដិវត្តន៍ពណ៌ផ្ដួលរំលំរដ្ឋាភិបាលទៅវិញ។